អូខេសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកប្រវត្តិកីឡាករមួយរូបមួយទៀតដើម្បីនឹងជម្រាបជូនបងប្អូនទាំងអស់គ្នាបាទយើងនិយាយអំពីខ្សែការពារបាទកាលណាយើងនិយាយអំពីខ្សែការពារបងប្អូនទាំងអស់គ្នាប្រកបជាមិនអាចបំភ្លេចបានទេអំពីកីឡាករមួយរូបដែលលេចធ្លោជាងគេផ្នែកតំបន់ការពារបាទគាត់ពាក់ស្លាកលេខគាត់ពាក់អាវលេខ4លេងនៅក្លឹបបោះអេស្ប៉ាញបាទស្ដេចសររៀលម៉ាឌ្រីតនឹងហើយបងប្អូនអរគ្នាចង់ដឹងហើយថាខ្ញុំនិយាយពីណាគេណាអូខេតោះយើងទៅជួបគ្នាថាកីឡាកររូបនេះលេងនៅក្លឹបណាខ្លះហើយស្នាដៃអីខ្លះដែលបានគាត់បានបង្កើតឡើងក្នុងអំឡុងពេលអាជីពរបស់គាត់អូខេតោះបាទកីឡាកររូបនេះមានឈ្មោះពេញថា Sergio Ramos Garcia បាទគាត់កើតនៅថ្ងៃទី30ខែមិនិលឆ្នាំ1986គឺគាត់មានវ័យ33ឆ្នាំគិតមកទល់នឹងឆ្នាំ2019គាត់នៅកើតនៅតំបន់កាម៉ាសទីក្រុងសេវីលប្រទេសអេស្ប៉ាញបាទគាត់មានកម្ពស់1.84ម៉ែត្រហើយមានទម្ងន់80គីឡូក្រាមអូខេគាត់មានឪពុកឈ្មោះ Jose Maria Ramos ហើយនិងម្ដាយរបស់គាត់ឈ្មោះ Paki Ramos គាត់មានបងប្អូនចំនួន2នាក់មានប្អូនស្រីម្នាក់ឈ្មោះម៉ារីមរ៉ាម៉ូសហើយនិងប្អូនប្រុសឈ្មោះអារេណារ៉ាម៉ូសតាមពិតទៀតគាត់បានរៀបអភិបាលកិច្ចជាមួយនឹងអ្នកស្រីពីឡារូប៊ីអូហើយគាត់បានបង្កសល់នៅស្នាដៃរបស់គាត់បាទប្អូនប្រុសស្រីចំនួន3នាក់អូខេនេះជាប្រវត្តិគ្រួសាររបស់គាត់ហើយសប្ដាហ៍ថ្ងៃគាត់ប្រកបអាជីពជាកីឡាករបាល់ទាត់ប្រចាំក្លឹបយក្សនៅអេស្ប៉ាញគឺរៀលម៉ាឌ្រីតដែលទទួលបានប្រាក់បៀវត្សរ៍សប្ដាហ៍ថ្ងៃនេះគឺ 10.4 លានផោនស្មើនឹង 13.3 លានដុល្លារអាមេរិកអូខេនេះជាប្រវត្តិត្រួតត្រាហើយយើងនឹងមើលទៅលើប្រវត្តិអាជីពបាល់ទាត់របស់គាត់ជាកីឡាករបាទរ៉ាម៉ូសគាត់លេងបាល់តាំងពីគាត់នៅតូចម្ល៉េះបាទក្នុងវ័យ10ឆ្នាំហើយ10ឆ្នាំទៅ17ឆ្នាំគឺរវាងឆ្នាំ1996ដល់ឆ្នាំ2003រ៉ាម៉ូសគាត់ហាត់លេងនៅក្នុងថ្នាលយុវជនរបស់ក្លឹបសេវីឡាគាត់អត់ទាន់បានលេងជាអាជីពអីទេអូខេរហូតដល់ឆ្នាំ2003និងឆ្នាំ2004ដែលគាត់មានអាយុ17 18ឆ្នាំបាទមួយឆ្នាំហ្នឹងគឺគាត់លេងឲ្យឈុត B បាទឈុត B ហ្នឹងគឺឈុតទី2របស់ក្លឹបសេវីឡានៅដែលមានទីស្នាក់ការនៅប្រទេសអេស្ប៉ាញទីក្រុងសេវីលហើយបន្តមកទៀតនៅក្នុងឆ្នាំនោះគឺគាត់លេងបានពេលគាត់លេងឲ្យសេវីឡាឈុត B ហ្នឹងគាត់បង្ហាញខ្លួនបាន26ប្រកួតហើយគាត់សុទ្ធបញ្ចូលទីបាន2គ្រាប់បាទគាត់ជាខ្សែការពារទេប៉ុន្តែហ្នឹងគាត់រកប្រាក់បាល់បាន2គ្រាប់អញ្ចឹងនៅពេលរវាងអាយុ18ឆ្នាំដល់19ឆ្នាំគាត់លេងឲ្យក្លឹបសេវីឡាឈុតធំគឺក្នុងរវាងឆ្នាំ2004និង2005បាទគាត់បង្ហាញខ្លួនឲ្យសេវីឡាឈុតធំតតែម្ដងគឺ39ប្រកួតហើយគាត់សុទ្ធបញ្ចូលទីចំនួនបានបន្ថែម2គ្រាប់ទៀតអូខេនេះគឺជាក្លឹបអាជីពរបស់Ramos អ្វីដែលយើងគួរឲ្យចាប់អារម្មណ៍ហើយធ្វើឲ្យ Ramos គាត់រីកចម្រើនខ្លាំងផែនល្បីល្បាញគឺគាត់គឺការផ្ទេរមកកាន់ក្លឹបស្ដេចសររៀលម៉ាឌ្រីតនៅក្នុងឆ្នាំ2005គាត់មានវ័យ19ឆ្នាំកាលហ្នឹងគាត់ផ្ទេរមកកាន់ក្លឹបរៀលម៉ាឌ្រីតហើយកាលនោះផ្ទេរមកក្នុងតម្លៃកំណត់ត្រាមួយដែលជាខ្សែការពារថ្លៃជាងគេនៅអេស្ប៉ាញបាទរហូតដល់ទៅ27លានអឺរ៉ូវាស្មើនឹង 29.70 លានដុល្លារអាមេរិកនៅក្នុងឆ្នាំ2005ហើយមកដល់សប្ដាហ៍ថ្ងៃនេះគាត់លេងឲ្យរៀលម៉ាឌ្រីតបានដល់ទៅ432ប្រកួតហើយគាត់សុទ្ធបញ្ចូលទីបាន61គ្រាប់អូខេអញ្ចឹងនេះជាកំណត់ត្រាក្លឹបរបស់គាត់ហើយបើយើងនិយាយអំពីខ្សែការពារ
បាទរ៉ាម៉ូគឺជាខ្សែការពារមួយដែលគ្រោះថ្នាក់បំផុតគាត់លេងអត់ខ្លាចកាតក្រហមអត់លេងអត់ខ្លាចកាតលឿងទេបាទរ៉ាម៉ូបើគិតជាកាតក្រហមគាត់ទទួលបានសរុបមកក្នុងអាជីពបាល់ទាត់របស់គាត់មកទល់នឹងសប្តាហ៍ថ្ងៃគឺគាត់ទទួលបាន24ដងកាតក្រហមបាទហើយក្នុង19លើកគឺទទួលបាននៅក្នុងការលេងនៅក្របខ័ណ្ឌឡាលីកា19លើកនៅសល់5លើកទៀតគឺជាការលេងនៅក្នុងក្របខ័ណ្ឌកូប៉ាដេរេក្របខ័ណ្ឌ UEFA Champions League ជាដើមអូខេហើយសម្រាប់ការលឿងវិញបាទការលឿងគឺច្រើនមែនទែនការលឿងគឺរ៉ាម៉ូសទទួលបានរហូតដល់ទៅ163លើកបាទការលឿងហើយមានតែការលឿងមួយទេដែលគាត់ទទួលបាននៅក្លឹបសេវីយ៉ាបាទសេវីយ៉ារយៈពេល2ឆ្នាំហើយបើនោះការលឿងគឺគាត់ទទួលបាននៅក្នុងក្លឹបរ៉ាម៉ាឌ្រីដទាំងអស់163ការលឿងអូខេនេះគឺជាប្រវត្តិរបស់រ៉ាម៉ូសហើយសម្រាប់ជម្រើសជាតិវិញយើងនិយាយអំពីក្របបាល់របស់គាត់រ៉ាម៉ូគាត់លេងឲ្យជម្រើសជាតិបាន183ប្រកួតក្នុងការប្រកួតទាំងអស់តាំងពីឆ្នាំ2003មកដល់ឥឡូវហើយគាត់សុទ្ធបញ្ចូលទីបាន21គ្រាប់បាទអរគុណអូខេយើងមករឿងចុងក្រោយគឺយើងនិយាយអំពីប្រវត្តិក្រសាដៃដែលគាត់ឈ្នះបាទថាតាពៀនគាត់ទទួលបានអីខ្លះរ៉ាម៉ូគាត់ទទួលបានពៀនចំនួន20ក្នុងការលេងជាមួយនឹងក្លឹបរ៉ាល់ម៉ាឌ្រីដបាទពៀន20នោះគឺមានពៀនក្របខ័ណ្ឌឡាលីកាចំនួន4គឺឆ្នាំសម័យកាល2006 2007 2007 2008 2011 2012និង2016 2017 4សម័យកាលឡាលីកាហើយគាត់ទទួលបានពានរង្វាន់កូប៉ាដេរេ2សម័យកាលដែរសម័យកាល2010 2011និង2013 2014ហើយមួយទៀតគឺពាន Super Copa ឬក៏យើងថា Spanish Super Cup គាត់ទទួលបានចំនួន3ដងដែរគឺឆ្នាំ2008 2012និង2017ហើយបន្តមកទៀតពានដែលធំជាងគេនេះគឺបួនសម័យដែលគាត់ទទួលបានហ្នឹងគឺ UEFA Champions League បាទគេហៅថា UCL ហ្នឹងចំនួន4សម័យឆ្នាំ2013 2014 2015 2016 2016 2017 2017 2018ជាឆ្នាំដែល Real Madrid ធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលជាមួយនឹងការឈ្នះ Champions League 3សម័យជាប់គ្នាកាលនោះមានវត្តមានរបស់កីឡាករ Cristiano Ronaldo គាត់លេងនៅនឹងដែរអូខេបន្តមកទៀតគាត់ទទួលបានពាន UEFA Super Cup ចំនួន3សម័យបាទ UEFA Super Cup គឺជាការប្រកួតគ្នារវាងម្ចាស់ជើងឯក UCL UEFA Champions League ជាមួយនឹងម្ចាស់ជើងឯក Europa League បាទពាននេះគឺរ៉ាម៉ូសគាត់ឈ្នះបាន3ដងដែរឆ្នាំ2014ឆ្នាំ2016និងឆ្នាំ2017បាទហើយមួយទៀតនោះគឺពាន FIFA Club World Cup FIFA Club World Cup នោះគឺម្ចាស់ជើងឯកអឺរ៉ុបជួបជាមួយនឹងម្ចាស់ជើងឯកអាស៊ីបាទគឺគាត់ទទួលបាន4សម័យដែរគឺឆ្នាំ2014 2016 2017 2018បាទនេះគឺពានសម្រាប់ក្លឹបហើយសម្រាប់ជម្រើសជាតិវិញរ៉ាម៉ូក៏ឈ្នះពានចំនួន4ដែរសម្រាប់ជម្រើសជាតិបាទក្នុងនោះគឺពានមួយនោះគឺគេហៅថា UEFA European U22គឺយូរ៉ូដែរប៉ុន្តែយូរ៉ូអុយ22គឺគាត់ឈ្នះនៅក្នុងឆ្នាំ2004ចំនួន1លើកបន្តមកទៀតពានទី2នោះគឺUEFA European Championship ដែលគេហៅកាត់ថាយូរ៉ូពេលនោះគាត់ទទួលបាន2ដងដែរឆ្នាំ2008និង2012ហើយនឹងចុងក្រោយនោះគឺពាន FIFA World Cup ជាពានពិភពលោកហើយយើងហៅថា World Cup World Cup ហ្នឹងបាទក្នុងឆ្នាំ2010អេស្ប៉ាញគឺជាអ្នកឈ្នះពានរង្វាន់នោះโอเคនេះគឺជាប្រវត្តិខ្លីៗរបស់កីឡាករ Sergio Ramos ទាំងក្លឹបអាជីពទាំងជម្រើសជាតិโอเคជម្រាបសួរអ្នកនរអគ្នារីករាយជាមួយនឹងវីដេអូរបស់ខ្ញុំបាទហើយយើងនឹងជួបគ្នាជាមួយនឹងប្រវត្តិរបស់កីឡាករខាងក្រោយទៀតហើយបើចង់បានប្រវត្តិកីឡាករផ្សេងៗសូមមកខមមិនចូលនៅក្នុង Channel របស់ខ្ញុំក្នុងវីដេអូខាងក្រោយខ្ញុំនឹងព្យាយាមធ្វើវីដេអូឲ្យអ្នកនរគ្នា Bye bye